ក្រោមដើមឈើមុខផ្ទះរបស់ព្រីងអាយ៉ាថ្ងៃនេះខ្យល់អាកាសបរិសុទ្ធល្អដល់ហើយខ្ញុំរកចង់អង្រឹងដេកអានសៀវភៅសិនលេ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 ឡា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 មកទេក៏ចង់អង្រឹងហើយដេកអានសៀវភៅព្រេងនិទានយ៉ាងជក់ចិត្តពេលនោះគេក៏លងលក់នៅក្នុងសុបិនមកទេយល់សប់ឃើញជ័យចាស់ម្នាក់ដើរចូលមករកគេមកទេមកទេអើយឆាប់ភ្ញាក់ឡើងមកណាហើយចង់លោកជ័យមានការអីជាមួយខ្ញុំដែរប្រកាសជាមានណែមកទេតើឯងចង់បានកំណប់ដែរទេចៅអោះកំណប់មែនទេកំណប់ទៅហើយរឿងអីថាមិនចង់បាននោះហើយចង់កំណប់នៅទីណាដែរទៅលោកយាយវាមិននៅទីណាឆ្ងាយទេគឺនៅក្នុងបរិវេណផ្ទះរបស់ឯងនេះហើយកំណប់នោះមានចំនួន3ហឹបឯងទៅជីកយកទៅនិយាយបានត្រឹមនេះយាយចាស់ក្នុងសុបិនក៏រលីងបាត់ទៅលោកយាយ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 បាត់ទៅណាហើយលោកយ៉ៃលោកយ៉ៃរំពេចនោះព្រីងស្វាយគូលែនត្របែកក្រូចពោធិ៍សាត់និងអំពិលក៏ចូលមកដល់ណែមកទេភ្នាក់ឡើងមកទេភ្នាក់ឡើងមកយីមកទេនេះមកដេកលក់ស្អីទាំងព្រឹកហ្នឹងចាប់ភ្នាក់ឡើងមកមកទេហាហើយនេះពួកឯងមកដល់តាំងពីកាលហ្នឹងមកដល់យូរហើយមែនទេពួកយើងតបតាមមកដល់មុននេះទេគាត់ថានាំគ្នាមកអានសិភៅនៅផ្ទះរបស់ឯងមនុស្សស្មន់ថាឯងដេកលក់ទាំងព្រឹកអញ្ចឹងសោះត្រូវហើយពួកឯងដឹងទេមុននេះគ្នាយល់សប់ល្អណាស់យល់សប់ឃើញគេប្រាប់ឲ្យទៅជីកកំណប់ប៉ុន្តែសំឡេងហៅរបស់ពួកឯងធ្វើឲ្យដាច់យល់សប់របស់យើងអស់ហើយហើយមកទេអើយមកទេសុបិនវាគ្រាន់តែជាសុបិនមិនអាចខ្លាចជាការពិតបានឡើយបើឯងចង់មានបានត្រូវខំប្រឹងរកកុំរងចាំកំណប់ទ្របអីសម្លាញ់តតតតពួកយើងនាំគ្នាមកអានសិភៅមកហើយមើលមេរៀនសម្រាប់រៀននៅថ្ងៃស្អែកណោះល្អល្អល្អតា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 គ្រប់គ្នាក៏ចាប់ផ្ដើមបើកសៀវភៅជជែកពីមេរៀនប៉ុន្តែមកទេហាក់នៅមិនទាន់អស់ចិត្តអំពីយល់សប្ដិរបស់ខ្លួនមកទេក៏ឡើងទៅដេកលើអង្រឹងហើយយកសៀវភៅព្រេងនិទានរបស់ខ្លួនមកអានបន្តតោះពួកយើងបើកសៀវភៅមើលមេរៀនថ្មីមកទេអានសៀវភៅបានតែមួយទំព័រគេក៏លងលក់ក្នុងសុបិនម្ដងទៀតលោកយាយគឺលោកយាយទៀតហើយត្រូវហើយគឺយាយយ៉ាងម៉េចហើយមកទេឯងនៅចង់បានកំណប់ទៀតទេចង់តើលោកយាយខ្ញុំចង់បានខ្ញុំចង់បានល្អណាស់កំណប់ទាំង3ហឹបកប់ទុកក្រោមដើមឈើមួយដើមនេះបើឯងចង់បានវាឯងត្រូវនៅទីនេះនៅមើលថែដើមឈើនេះឲ្យបានល្អកំណប់ទាំង3ហឹបនឹងខ្លាយជីរបស់ឯងហើយប៉ាត់មែនឬលោកយាយបានខ្ញុំព្រមខ្ញុំព្រមនៅមើលថែដើមឈើនេះល្អណាស់មកទេប៉ុន្តែមានឧបសគ្គច្រើនបន្តិចហើយណាចៅលោកយាយលោកយាយលោកយាយបាត់តាទៀតហើយលោកយាយលោកយាយរំពេចនោះស្រាប់តែមានសត្វពស់អាសេរពឹសយ៉ាងច្រើនវាសំដៅមករកមកទេអាយពស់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 ច្រើនណាស់ពស់ពស់ពស់ចេញទៅឆាប់ចេញទៅជួយផងជួយផងអ្នកណាក៏បានដែរជួយផងជួយផងអេនេះពួកឯងអានដល់ទំព័រណាហើយហ្នឹងនេះគ្នាអានដល់នេះហើយគូលែនពួកឯងមើលម្ទេសចុះគេដេកលក់ទៀតហើយហើយចាំមែនម្ទេសអើយម្ទេសចម្លែកដល់ហើយមិនក៏ម្ទេសគេដេកយូរម្លេះណោះចេញទៅឆាប់ចេញទៅពួកច្រើនណាស់លោកអើយធ្វើយ៉ាងម៉េចទៅខ្ញុំធ្វើយ៉ាងម៉េចទៅជួយផងជួយផងអ្នកណាក៏បានដែរជួយខ្ញុំផងម្ទេសម្ទេសម្ទេសភ្នាក់ឡើងម្ទេសឆាប់ភ្នាក់ឡើងមកហាព្រេងព្រេងខ្ញុំភ័យណាស់ខ្ញុំខ្លាចណាស់សម្លាញ់មកទេអញយល់សប់អាក្រក់មែនទេ
ត្រូវហើយកូលេនខ្ញុំយល់សពអាក្រក់ណាស់អាក្រក់ខ្លាំងណាស់ខ្ញុំយល់សពឃើញនិយាយចាស់ម្នាក់ឲ្យខ្ញុំនៅមើលថែកំណប់ក្រោមដើមឈើប៉ុន្តែនៅក្រោមដើមឈើនោះមានសត្វតែសត្វអសេរពឹសវាប្រុងមកចឹកខ្ញុំខ្ញុំខ្លាចណាស់ខ្ញុំខ្លាចណាស់បានហើយមកទេអាយឈប់ភ័យទៅវាគ្រាន់តែជាការយល់សពទេអរគុណហើយព្រិញដែលឯងបានមកដាស់ខ្ញុំឲ្យភ្ញាក់ពីសបិនអាក្រក់នេះមណីទេចាប់ពីពេលនេះទៅចូលឯងក៏មានចិត្តលប់លន់ជាប់ចំពាក់ចង់បានកំណប់ទៀតត្រូវហើយភាពលប់លន់នាំឲ្យកើតមានសេចក្តីអន្តរាយដល់ខ្លួនខ្ញុំដឹងហើយសំឡាញ់អរគុណហើយភាពលប់លន់ជាបច្ច័យនាំទៅរកសេចក្តីវិនាសូមរំចាំទស្សនាវគ្គបន្តគ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត